ទី3គឺជាគូប្រកួតពាក់កណ្ដាប់នៃប្រព័ន្ធដើម្បីឈិនទឹកដំណើរខ្សែប្រវត្តិរបស់ក្រុមហ៊ុនខារ៉ាបៅទឹកទី1 Round 1Thank you.
Thank you.
Thank you.